ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសសាក់ប្រាវីតែមួយខែសដនយាធ្លាក់និងប្រែជាមូលក្លំស្អាតដូចនៅក្រមុំអញ្ចឹងចាសចំពោះអ្នកដែលមានសដនយាធ្លាក់អីគឺយើងអាចអនុវត្តវិធីមួយនេះនឹងធ្វើឲ្យសដនយើងនឹងឡើងមូលក្រហមមូលក្រមចាសមូលស្អាតតែម្ដងដូចជាក្រមុំអញ្ចឹងបើកាន់តែជ្រេសាច់ដុំសដនរបស់យើងម្នាក់ម្នាក់នឹងបាត់បង់ភាពតឹងណែនមូលក្លំហើយវានឹងចាស់លលងយាធ្លាក់ប៉ុន្តែដំហែថែរក្សារបស់អ្នកបានត្រឹមត្រូវអាចជួយឲ្យសដននៅស្អាតគួរឲ្យតេតេងបានយូរវិធីដែរពិសេសពិសេសយើងមានវិធីធម្មជាតិជាច្រើនដែរអាចរឹតបន្តឹងសដនយាធ្លាក់បានយ៉ាងងាយរហ័សបំផុតចាស់តែថ្ងៃនេះយើងនឹងចែករំលែកពីរូបមន្តមួយតាមបែបធម្មជាតិមិនពិបាកធ្វើទេចាស់យើងគឺយើងមានរូបមន្តឲ្យសម្រាប់អ្នកដែរមានវ័យកាន់តែច្រើនគឺយើងអាចមានរូបមន្តមួយដែលធ្វើឲ្យសដនយើងហ្នឹងគឺឡើងមូលក្លំដូចវ័យក្មេងវិញបានចាគ្រឿងផ្សំមានតែ2ប្រភេទតែប៉ុណ្ណោះចាគឺទី1គឺក្រប់សណ្ដែកបណ្ដោះ1ស្លាបព្រាកាហ្វេទី2គឺប្រេងអូលីវ3ស្លាបព្រាបាយចាការណែនាំមានដូចជាទី1យើងដាក់គ្រឿងផ្សំទាំងអស់នៅក្នុងឆ្នាំងមួយចាគ្រឿងផ្សំយើងពីរមុខហ្នឹងគឺយើងដាក់ក្នុងឆ្នាំងមួយរួចដុតកម្ដៅចម្អិនរហូតដល់ក្រប់សណ្ដែកបណ្ដោះប្រែទៅជាពណ៌ខ្មៅបន្តិចចាគឺក្រប់សណ្ដែកបរោះយើងហ្នឹងគឺឲ្យវាឡើងហាងខ្មៅបន្តិចបន្តិចចាបន្ទាប់មកលើកឆ្នាំងចុះពីលើចង្ក្រានហើយទុកវាឲ្យត្រជាក់បន្តិចមុនពេលប្រើប្រាស់ចាយកវាលាបនឹងម៉ាសាលើសដនអ្នកជាចលនារង្វង់ពីក្រោមឡើងលើយឺតយឺតរយៈពេល10នាទីអនុវត្តតាមវិធីចាស់វិធីមួយនេះឲ្យបាន2ទៅ3ដងក្នុងមួយចាស់ក្នុងមួយថ្ងៃគឺយើងអនុវត្តវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយថ្ងៃរយៈពេលមួយសប្តាហ៍ទៅដល់អ្នកនឹងចាប់ដើមតឹងណែនឡើងចាស់គឺយើងមានរូបមន្តឲ្យសម្រាប់អ្នកដែរចង់បានសដនមូលក្លំស្អាតតេទៀងអីគឺយើងអាចមានយើងអាចប្រើរូបមន្តមួយនេះបានចាត្រឹមតែរយៈពេលតែ10នាទីនឹងធ្វើឲ្យសដនរបស់យើងហ្នឹងគឺស្រស់ស្អាតតែម្ដងចាហើយយើងអនុវត្តវាបាន2ទៅ3ដងក្នុងមួយថ្ងៃនោះមួយសប្តាហ៍យើងនឹងឃើញសដនយើងប្រែប្រួលប្រែទៅជាស្អាតតែម្ដងចំពោះអ្នកដែលចង់បានសដនស្អាតអីគឺយើងអាចអនុវត្តនៅវិធីសាស្ត្រមួយនេះទាំងអស់គ្នាចាហើយគ្រឿងផ្សំរបស់វាគឺមានតែ2មុខតែប៉ុណ្ណោះចាគឺសត្វតែជារូបមន្តដែរចាគ្រឿងផ្សំដែរងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា